បាទសួស្តីបាទបងប្អូនអរគ្នាបាទជាពិសេសបងប្អូនសិស្សានុសិស្សទីរាប់អានបាទជួបគ្នាសាជាថ្មីទៀតហើយបាទជាមួយខ្ញុំបាទSithaដដែលបាទនៅក្នុងunit 21បាទ lesson 1បាទអញ្ចឹងកុំឲ្យខាតពេលយើងចូលទៅក្នុងវីដេអូមេរៀនតែម្ដងទៅបាទនេះបងប្អូនមើល unit 21 lesson 1 a letter to Michael's mother បាទចំណងជើងគេអញ្ចឹងណាបាទហើយនេះគឺជារូបភាពនេះសកម្មភាពរបស់ Michael ហើយ Pedro គាត់នៅជាមួយគ្នាហ្នឹងគាត់ធ្វើអីហ្នឹងគឺគាត់សរសេរសម្បត្តិទៅម្ដាយរបស់គាត់ណា Michael បាទ Michael ចឹងនេះបាទ Michael ក៏ផ្ញើសម្បត្តិទៅម្ដាយរបស់គាត់រាយរាប់ពីគាត់រស់នៅយ៉ាងម៉េចបាទនេះរូបភាពបងប្អូនមើលទៅដឹងហើយណាបងប្អូនបាទអញ្ចឹងទេយើងមើលពាក្យពិបាកនៅក្នុងសម្បត្តិហ្នឹងមើលគេថាមិនខ្លះបាទបាទ different គឺយើងចេះហើយណាខុសគ្នាខុសប្លែកគ្នាហើយ seem បាទពាក្យ seem ទៅនេះមានន័យថាហាក់បីដូចជាណាបាទ seem បាទណាទៀតrang បាទ rang ទៅនេះមកពាក្យថា ring ណាបាទងាលការរោនិយាយពីងាលការគឺរោ vogue នេះមកពីពាក្យ wake ណាបងប្អូននេះវាដល់ past simple វាយើងមេរៀនប្រមាណមកនេះគឺយើងនិយាយពី past simple អញ្ចឹងវាទាក់ទងនឹង past simple ណាបងប្អូនណាបាទអញ្ចឹងកិរិយាសព្ទមួយចំនួនហ្នឹងបងប្អូនអាចយកទៅទន្ទិញយកទៅទន្ទិញឲ្យបានចាំណាបងប្អូនអាចយកទៅប្រើប្រាស់បានពាក្យ turn បាទ turn on the radio ហ្នឹងបាទនេះពាក្យ radio បាទ radio វិទ្យុយើងណាបាទ listen ស្ដាប់បាទមានពាក្យបាក់ទេជឿជាក់តែបងប្អូនចេះហើយពាក្យហ្នឹងណាបាទ breakfast ប្រែថាអាហារពេលព្រឹកណាបងប្អូនបាទ coffee ដែលចេះឲ្យ bread នំប៉័ងណាបងប្អូនបាទ bread នំប៉័ងបាទពាក្យ taste នេះប្រែថាមានរសជាតិណាបាទដូចយើងថាមានរសជាតិយ៉ាងម៉េចអីណាបាទហ្នឹងគឺ taste បាទរសជាតិបាទអីណាទៀតបាទពាក្យ left ទេមកពីពាក្យថា leave ចាក់ចេញណាបងប្អូនបាទដល់វាសុទ្ធតែជា past ទាំងអស់ក្នុងនេះបាទហើយយើងមើលបន្តទៀតបាទ dinner បាទ dinner after dinner អាហារពេលល្ងាចណាបងប្អូនបាទ talk គឺយើងចេះហើយ watch យើងចេះហើយ story western បាទ western គឺលោកខាងលិចដូចអានេះវាជាឈ្មោះកុនគេទេបាទពាក្យ war story បាទរឿងសង្គ្រាម western ពួក cowboy ពួកអីហ្នឹងបាទ and mystery ហ្នឹងរឿងអាចកំបាំងរឿងអីចឹងណាបាទនេះសាច់ឈ្មោះរឿងគេទេ stop គឺយើងចេះហើយ call ក៏ចេះដែរ girlfriend មិត្តស្រីណាបងប្អូនបាទជឿជាក់តែបងប្អូនចេះហើយបាទពាក្យហ្នឹង told នេះមកពីពាក្យ tell បាទពាក្យណាទៀតបាទនេះចូលមក English yesterday I learned about embarrassed បាទនេះពាក្យ embarrass បាទហើយនេះបងប្អូននេះពាក្យ embarrass គឺយើងប្រែថាខ្មាស់អៀនបាទគួរឲ្យខ្មាស់អៀនណាបាទខ្មាស់អៀន PS កន្លែងទៅនេះគឺគេប្រើសម្រាប់ដាក់នៅខាងក្រមសម្បត្តិនៅពេលដែលយើងសរសេរសម្បត្តិចប់ហើយណាបាទយើងអាចបន្ថែមសក្តីមានន័យថាសក្តីបន្ថែម PS មកពីពាក្យថា postscript ណាបងប្អូនបាទ postscript មានន័យថាសក្តីបន្ថែមអញ្ចឹងពាក្យ photograph គឺរូបថតស្មើពាក្យ photo នឹងឯងបាទណាបាទ upstairs បាទ upstairs ប្រែថាជាន់លើបាទដូចគេរស់នៅ apartment អីគេជួលផ្ទះវាមានជាន់លើជាន់ក្រោមអញ្ចឹងណាបងប្អូនបាទបាទអញ្ចឹងទៅយើងអានតិចទៅបាទបងប្អូនបាទបាទអញ្ចឹង a letter to Michael's mother dear mama there is so much to tell you mama everything here seems different but at the same time everything seems the same yesterday was a good example at 7 the alarm clock rang and woke us up. I turned on the radio and we listened to the news. But the news is in English, not Spanish. For breakfast, we have coffee and bread. But the coffee and bread
don't taste the same as they do at home. Even the water tastes different. At 9 o'clock, I left the house. At night, after dinner, we talked and watched television. The movies here are the same: war story, westerns, and mysteries. At about 9:30, one of Pedro's friends stopped in to say hello. At about 11, Pedro called each one of his 20 girlfriends to say good night and told each one a different story. I like Pedro more and more. I learn a little more English every day. Yesterday, I learned the word embarrass. P.S. You asked for a photograph. Here it is. The girl next to me is Sitha. She lives upstairs. បាទយ៉ាងម៉េចដែរបងប្អូនបាទអានទន់ទេហើយពាក្យពិបាកនៅក្នុងហ្នឹងមានច្រើនទេបាទពាក្យដែលខ្ញុំបង្ហាញបាទប្រហែលជាមិនត្រូវនឹងពាក្យដែលបងប្អូនថាពិបាកទេជួនកាលវាអាចជាពាក្យដែលបងប្អូនចេះហើយបាទអញ្ចឹងបងប្អូនអាចឆែកមើលនៅក្នុងវចនានុក្រមបានណាបងប្អូនបាទឆែកបន្ថែមណាបាទអញ្ចឹងទេពួកយើងត្រៀមខ្លួនប្រែតែម្ដងទៅបាទអញ្ចឹងពួកយើងប្រែតែម្ដងទៅបាទa letter to Miguel's mother បាទមានន័យថាសម្បត្តិមួយច្បាប់នោះផ្ញើទៅម្ដាយរបស់ Miguel បាទអញ្ចឹងពាក្យ dear កន្លែងនេះគឺសម្រាប់ទៅសេសម្បត្តិគឺគេដាក់ dear mama dear papa dear ស្អីចឹងទៅណាកន្លែងតំណែងឈ្មោះគេដាក់ទៅនាមហ្នឹងនាមអីបាទអញ្ចឹង dear mama មានន័យថាជូនមកម៉ាក់ជាទីស្រឡាញ់ឬក៏ជូនសម្បត្តិមានន័យថាសម្បត្តិហ្នឹងណាបាទជូនមកម៉ាក់អញ្ចឹងទៅណា There is so much to tell you mama ថាមានរឿងច្រើនណាស់ដែលខ្ញុំត្រូវប្រាប់ម៉ាក់បាទ Everything here seems different but at the same time everything seems the same. Yesterday was a good example. អ្វីនៅទីនេះហាក់ដូចជាខុសប្លែកគ្នាប៉ុន្តែនៅពេលតែមួយហ្នឹងរឿងរ៉ាវគឺហាក់ដូចជាដូចគ្នាបាទម្សិលមិញគឺជាឧទាហរណ៍ដ៏ល្អមួយបងប្អូនយល់អាកន្លែងទៅនេះទេបាទរឿងរ៉ាវនៅទីនេះមានន័យថាគាត់ផ្លាស់មកណាបាទគាត់ផ្លាស់មកពីអេស្ប៉ាញហ្នឹងមកនៅអាមេរិកមកនៅញូវយ៉កមកនៅអីចឹងណាបាទអញ្ចឹងគាត់ផ្លាស់មកនៅចឹងនិយាយថារឿងស្អីណាបាទ everything ណាអ្វីគ្រប់យ៉ាងនៅទីនេះមានន័យថានៅអាបច្ចុប្បន្ននេះគាត់កំពុងស្នាក់នៅណាបាទនៅទីនេះហាក់ដូចជាខុសប្លែកគ្នាប៉ុន្តែនៅពេលតែមួយហ្នឹងបាទស្អីរឿងរ៉ាវអីទាំងអស់ហ្នឹងហាក់ដូចជាដូចគ្នាដែរអញ្ចឹងគេចង់និយាយថាម្សិលមិញគឺជាឧទាហរណ៍ដ៏ល្អមួយគេនិយាយប្រាប់ម៉ាក់គេអញ្ចឹងណាបាទអញ្ចឹងគេថា at 7 o'clock the alarm clock rang and woke us up បាទនៅម៉ោង7គាត់ហ្នឹងងាឡកាបានរោហើយដាស់ពួកយើងមានន័យថាធ្វើឲ្យពួកយើងភ្ញាក់ណាបាទ wake us up ហ្នឹងមានន័យថាធ្វើឲ្យពួកយើងភ្ញាក់ I turn on the radio and we listen to the news ពួកយើងបានខ្ញុំបានបើកវិទ្យុហើយក៏បានស្ដាប់ព័ត៌មាន but the news is in English not Spanish. For breakfast we have coffee and bread but the coffee and bread don't taste the same as they do at home បាទអញ្ចឹងប៉ុន្តែព័ត៌មានគឺនិយាយជាភាសាអង់គ្លេសមិនមែនជាភាសាអេស្ប៉ាញទេចំពោះអាហារពេលព្រឹកវិញពួកយើងញ៉ាំកាហ្វេហើយនឹងនំប៉័ងប៉ុន្តែកាហ្វេហើយនឹងប៉័ងហើយនឹងនំប៉័ងហ្នឹងរសជាតិមិនដូចនៅស្រុកយើងទេចឹងនិយាយថានៅប្រទេសយើងស្រុកយើងប្រទេសយើងណាបាទតាកាហ្វេហើយនំប៉័ងហ្នឹងរសជាតិមិនដូចដែលនៅស្រុកយើងទេធ្វើនៅស្រុកយើងទេចឹងនិយាយចឹងណាបាទមានន័យថាas they do at home មានដូចដែលពួកគេធ្វើនៅផ្ទះមិនយើងមិនអាចប្រែងចឹងបាទនេះយើងពិបាកស្ដាប់ណាចឹងនិយាយថាកាហ្វេហើយនឹងនំប៉័ងហ្នឹងវាមានរសជាតិមិនដូច
នៅស្រុកយើងទេនៅប្រទេសយើងទេអញ្ចឹងណាបាទ even the water tastes different សំបីបាទ even ណាសំបីតែទឹកក៏មានរសជាតិខុសគ្នាដែរបាទកុំថាឡើយនំប៉័ងឬក៏កាហ្វេសំបីតែទឹកបាទគាត់និយាយថាសំបីតែទឹកក៏មានរសជាតិខុសគ្នាដែរ at 9 o'clock I left the house បាទនៅម៉ោង 9 ហ្នឹងខ្ញុំបានចាក់ចេញពីផ្ទះបាទបានជាង at night after dinner we talked and watched television បានអញ្ចឹងនៅពេលយប់បន្ទាប់ពីអាហារពេលល្ងាចរួចហ្នឹងពួកយើងទៅជែកគ្នាហើយនឹងមើលទូរទស្សន៍បាទមើលរូបភាពគេទៅនេះបាទណា the movies here are the same war story western and mysteries តែបើកុននៅទីនេះគឺដូចគ្នាបាទដូចនៅស្រុកយើងអញ្ចឹងបាទដូចនៅប្រទេសយើងអញ្ចឹងមានសង្គ្រាមមានរឿងសង្គ្រាមមាន western មានរឿង mystery ហ្នឹងរឿងអាថ៌កំបាំងរឿងអីណាបាទ at about 9:30 one of Petro's friends stopped in to say hello បាទប្រហែលជាម៉ោង 9 កន្លះហ្នឹងមានមិត្តភ័ក្តិម្នាក់របស់ Petro ហ្នឹងគាត់បានឈៀងចូលមកនិយាយ hello បាទនិយាយថាសួស្ដីអីមានតែចូលមកជជែកលេងអីបន្តិចអីណាបាទ stop in to say hello មានន័យថាឈៀងចូលបន្តិចមកបាទដើម្បីនិយាយថាសួស្ដីឬក៏អីសុខសប្បាយអីទេណាបាទឈៀងចូលបន្តិចទៅបាទ at about 11 o'clock Petro called each one of his 20 girlfriends to say good night and told each one a different story បានអញ្ចឹងគាត់និយាយថាប្រហែលជាម៉ោង 11 យប់បាទម៉ោង 11 យប់ហ្នឹង Petro បាន call ទៅមិត្តស្រីរបស់គាត់ម្នាក់គ្រប់គ្នាណាបាទមិត្តស្រី 20 នាក់របស់គាត់ហ្នឹងបាទដើម្បីនិយាយរាត្រីសួស្ដីហើយនឹងប្រាប់និយាយរឿងបាទរឿងមួយខុសគ្នាណានិយាយទៅបាទនិយាយរឿងវ័យមួយប្រាប់ម្នាក់មិត្តស្រីរបស់គាត់ម្នាក់ហ្នឹងខុសគ្នាទៅរឿងមួយហ្នឹងI like Petro more and more បាទអាកន្លែង more and more នេះកាន់តែណាបងប្អូនដូចថាខ្ញុំកាន់តែចូលចិត្ត Petro ច្រើនឡើងណាបាទ more ច្រើន and more មានន័យកាន់តែច្រើនឡើងដូច I like Petro more and more បាទខ្ញុំចូលចិត្ត Petro ឬក៏ខ្ញុំកាន់តែចូលចិត្ត Petro ច្រើនឡើងណា I learn a little more English every day ខ្ញុំបានរៀនពាក្យភាសាអង់គ្លេសនៅបន្តិចបន្តួចរៀងរាល់ថ្ងៃបាទ Yesterday I learned the word embarrassed បើកាលពីម្សិលមិញខ្ញុំបានរៀនពាក្យមួយដែរគឺពាក្យថា embarrass បាទយើងចប់ប៉ុណ្្នឹងឯងសម្បត្តិហើយដល់ចុងនៃសម្បត្តិគឺគេដាក់ពាក្យថា love Miguel បាទដូចពីកូន Miguel បាទសេចក្តីស្រឡាញ់ណាអាកន្លែង love កន្លែងនេះបាទអញ្ចឹងក្នុងសម្បត្តិគឺយើងពិបាកប្រែដែរបាទដូចពាក្យ love ពាក្យអីគឺជាទំនៀមទម្លាប់របស់ប្រទេសគេគឺទៅសេអញ្ចឹងបាទការសរសេរសម្បត្តិណាបាទបើសិនតែដូចសម្បត្តិផ្លូវការជាលក្ខណៈ business គេដាក់ sincerely អីចឹងទៅកន្លែងណាបាទបងប្អូននឹងបានឃើញសម្បត្តិផ្សេងទៀតនៅក្នុងមេរៀនបន្តទៀតបាទនឹងមានណាបាទអញ្ចឹងគេដាក់ PS នេះមានន័យថា postscript ហ្នឹងមានន័យថាសេចក្តីបន្ថែមអញ្ចឹង you asked for a photograph តាម៉ាក់បានសុំរូបថតមួយសន្លឹកអញ្ចឹង here it is នេះគឺរូបថតហ្នឹងណាមិនមែនអានេះទេគឺរូបថតនៅក្នុងសម្បត្តិគេនេះឯង The girl next to me is Martha she lives upstairs បាទមនុស្សស្រីដែលនៅជាប់នឹងខ្ញុំនឹងឈ្មោះថា Martha នាងឈ្មោះសំទោសបាទនាងរស់នៅជាន់លើបាទដូចថាគាត់ជាន់ទី1ទី2ទី3ចឹងទៅគាត់ណាបាទគាត់នៅជាន់លើបាទយល់ទេបងប្អូនកន្លែងហ្នឹងបាទយ៉ាងម៉េចដែរបងប្អូនបាទការសន្ទនាហ្នឹងតើអាចប្រែទាន់ទេហើយយ៉ាងម៉េចដែរបាទការប្រែហ្នឹងបងប្អូនអាចទៅរួចខ្លួនឯងទេឬយ៉ាងណាបាទមានចម្ងល់មានសំណួរអីទេបាទអាច comment សួរនៅក្នុងវីដេអូហ្នឹងបានណាបាទវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងឯងបាទអរគុណបាទសម្រាប់ការទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់បាទសម្រាប់ពេលនេះខ្ញុំបាទ Sitha សូមអរគុណសូមជម្រាបលាបាទ